ខ្ញុំឧទាហរណ៍មួយជូនបងប្អូនទាំងគ្នាខ្ញុំនិយាយថាបងចង់សួរតកោរបស់គាត់បងប្រើពាក្យថានីអ៊ុយស៊ីងតើអ្នកតកោរអ្វីប្រើពាក្យថាស៊ីងក៏បានដែរស៊ីងក៏តកោរដែរណាបងប៉ុន្តែបើសិនជាបងចង់សួរសំណួរបងបងអត់ប្រើពាក្យគួយបងប្រើពាក្យថាស៊ីងអានឹងត្រូវថែមពាក្យម៉ាខ្ញុំឧទាហរណ៍មួយនីស៊ីងសិនម៉ាអត់ទៅជាអត់ថាថែមពាក្យម៉ាបងបន្ថែមពាក្យសិនម៉ានីស៊ីងសិនម៉ាតើអ្នកតកោលអ្វីសំនួរសួររកតកោដូចគ្នាខិនតែខាងលើបងប្រើពាក្យគួយអត់មានពាក្យសិនម៉ាខាងក្រោមបងប្រើពាក្យស៊ីងមានពាក្យសិនម៉ាកន្លែងហ្នឹងខណៈខុសគ្នានេះប៉ុន្តែបកប្រែដូចគ្នានីគួយស៊ីងនីស៊ីងសិនម៉ាបងចង់ប្រើមីណាក៏បានអូខ្ញុំជាអ្នកឬអងរងស្រេងទី2រងរងអសអេសខ្ញុំជាអ្នកស៊ីស៊ីអ៊ីងស៊ីងស្រេងទី4ស៊ីងរងស៊ីងរងស៊ីងរងស៊ីងនេះមានន័យថាមានកិត្តិយសរងស៊ីងមានកិត្តិយសដូចជាខ្ញុំមានកិត្តិយសណាចូលរួមពិធីមង្គលការរបស់អ្នកបងប្រើពាក្យរងស៊ីងដែរខ្ញុំមានកិត្តិយសណាដែលបានជួបអ្នកក៏នឹងក៏បងប្រើពាក្យរងស៊ីងដែររងស៊ីងថ្នាក់ពាក្យជាគុណនាមឧទាហរណ៍ខ្លីមួយ What are the jin tian phan rong sing chien tao ni chien tao ni មានន័យថាបានជួបបានឃើញក៏បានដែរ jin tian phan rong sing chien tao ni ថ្ងៃនេះមានកិត្តិយសណាស់ដែលបានជួបអ្នកឬក៏ដែលបានឃើញអ្នកខ្ញុំជាអ្នកលើអៀនលៀនសរេងទី2លៀនលៀនអសអេសខ្ញុំជាអ្នកស៊ីស៊ីអ៊ីស៊ីសរេងទី4ស៊ីលៀនស៊ីលៀនស៊ីលៀនស៊ីនេះមានន័យថាទំនាក់ទំនងអសឌីខ្ញុំជាអ្នកទើអៀនទៀនសរេងទី4ទៀនលៀនស៊ីទៀនអសអេខ្ញុំជាអ្នកហឺអូហួរសរេងទី4ហួរលៀនស៊ីទៀនហួរលៀនស៊ីទៀនហួរលៀនស៊ីទៀនហួរនេះមានន័យថាលេខទំនាក់ទំនងលៀនស៊ីទំនាក់ទំនងទៀនហួរនេះទូរស័ព្ទលើតុកប៉ុន្តែនៅពេលដែលបងយក4ពាក្យនឹងបូកចូលគ្នាបកប្រែថាលេខទំនាក់ទំនងដូចបងចង់សួរលេខគេលេខប្រមាណបងប្រើពាក្យនេះខ្ញុំដាក់ជូនមួយទៀតខ្ញុំសុំលោកខាងលើចោលមួយសិនខ្ញុំដាក់ទាំងអស់តែម្ដងខ្ញុំនិយាយបងចង់សួរលេខទូរស័ព្ទតែបងប្រាប់ពាក្យថានីតសូជីកោម៉ាសុតួសោនីតសូជីកោម៉ាសុតួសោមានន័យថាតើលេខទូរស័ព្ទរបស់អ្នកលេខប៉ុន្មានឬក៏តើលេខទូរស័ព្ទរបស់អ្នកប៉ុន្មាននេះសំនួរសួររកលេខទូរស័ព្ទខ្ញុំបន្តពីសឺអសរ W ខ្ញុំជាអ្នក U U អាង Wang សរេងទី4 Wang Wang អសរ L ខ្ញុំជាអ្នកលើលើអឺលើសរេងទី5 L Wang L Wang L វាងលឹកនេះមានន័យថាផ្លិចហើយវាងលឹកផ្លិចហើយវាងវាងនេះមានន័យថាផ្លិចលឹកហើយវាងលឹកផ្លិចហើយ
ដូចជាខ្ញុំភ្លេចអ្នកហើយវវាងនេះល่ะខ្ញុំភ្លេចទូរស័ព្ទហើយវវាងលើសិនស៊ីប៉ុន្តែបបងភ្លេចយកទូរស័ព្ទមកនឹងបន្ថែមពាក្យតៃមួយណោះវវាងតៃសូជាតិអូអសអេខ្ញុំញ៉ាំអ្នកហឺធ្វើអោហាវសរេងទី3ហាវហាវអសជេខ្ញុំញ៉ាំអ្នកជីជីអ៊ីវជីវសរេងទី3ជីវហាវជីវអសប៊ីខ្ញុំញ៉ាំអ្នកពូពូអ៊ូពូសរេងទី2ពូហាវជីវពូអសជេខ្ញុំញ៉ាំអ្នកជីជីអ៊ានជៀនសរេងទី4ជៀនហាវជីវពូជៀនហាវជៀវពូជៀនហាវជៀវពូជៀននេះមានន័យថាខានជួបគ្នាយូរហើយហាវជៀវរយៈពេលយូរហើយពូជៀនអត់បានជួបគ្នាអត់បានឃើញហាវជៀវពូជៀនខានជួបគ្នាយូរហើយទីលាវអសអេសអេខ្ញុំយានអ្នកស៊ឺស៊ឺអ៊ុយសួយស្រេងទី2សួយសួយអសសួយមួយនេះដែរវាមានសំឡេង2សំឡេងមួយគឺសំឡេងសួយសំឡេងមួយទៀតមានបងណានោះចាំបងមកសំឡេងទៀតនរណាគេពីណាគេស្អីឡាគឺសួយស្អីចឹងមាន2សំឡេងបងអាចចំណាំបានសួយក៏បានស្អីក៏បានអសឌីខ្ញុំជាអ្នកតើតើអឺតើសំឡេងទី5តើសួយតើសួយតើសួយតើនេះមានន័យថារបស់អ្នកណាសួយនរណាគេពីណាគេអ្នកណាគេតើតើនេះរបស់សួយតរបស់អ្នកណាបច្ចរៈគ្នាជាមួយនឹងភាសាខ្មែរបងភាសាខ្មែរដាក់របស់សិនភាសាចិនគេដាក់ស្រីមុនតដាក់តនៅខាងក្រោយវិញចាំសិននៅក្រោយវិញខ្ញុំឧទាហរណ៍មួយសហើយសួរជួយអីជួយសិស្សបងខ្ញុំឧទាហរណ៍ស្រីតស៊ូតើសុភើរបស់អ្នកណាចាំបងបកផែពីក្រោយទៅមកស្រីតស៊ូតើសុភារបស់អ្នកណាវិញស្រីតសូជីតើទូរស័ព្ទដៃរបស់អ្នកណាស្រីតឆៃតើម្ហូបរបស់អ្នកណាបងផៅបានទាំងអស់មួយទាំងដោះខ្ញុំមកទៀតថាខ្ញុំឆ្លើយព្រោះតស៊ូសុភារបស់ខ្ញុំខ្ញុំបន្តលេខ7អសអេសអេខ្ញុំញញស៊ូស៊ូអូសូស្រីទី3សូសូអសជេខ្ញុំញញជីជីអ៊ីជីស្រេងទី1ជីសូជីសូជីសូជីនេះមានន័យថាទូរស័ព្ទសូជីទូរស័ព្ទដៃទូរស័ព្ទចល័តបងសូជីប៉ុន្តែអត់បញ្ជាក់ម៉ូដទេនឹងបើសិនជាបងចង់បញ្ជាក់ម៉ាកបញ្ជាក់បានមានបងណានៅចាំផ្លែប៉ោមមិនបងផ្លែប៉ោមខ្ញុំសុំអានអ៊ីគួយស៊ីងគួយស៊ីងត្រកូលអ្វីអរងស៊ីងរងស៊ីងមានកិត្តិយសសានលៀនស៊ីទៀនហួលៀនស៊ីទៀនហួលេខទំនាក់ទំនងស៊ឺវ៉ាងលវ៉ាងលលេខហើយអូហាវជៀវពូជៀនហាវជៀវពូជៀនខានជួបគ្នាយូរហើយលាវសួយតសួយតរបស់អ្នកណាឈីសូជីសូជីទូរស័ព្ទនីគួយស៊ីងនីគួយស៊ីងតើអ្នកតកូលអ្វីនីស៊ីងសិនមើនីស៊ីងសិនមើតើអ្នកតកូលអ្វីឆុងទៀនសៀនឆុងទៀនសៀន
ខ្សែសាកថ្មជីនធានហិនរងស៊ីងជៀនតោកនេះជីនធានហិនរងស៊ីងជៀនតោកនេះថ្ងៃនេះមានកិត្តិយសណាស់ដែលបានជួបអ្នកនីតើសូជីហោម៉ាសុតួសោនីតើសូជីហោម៉ាសុតួសោតាលេខទូរស័ព្ទរបស់អ្នកប៉ុន្មានវ៉វ៉ាងលថាតមីចឹវ៉វ៉ាងលថាតមីចឹខ្ញុំភ្លេចឈ្មោះរបស់គាត់ហើយសុយតឬក៏សៃតសូជីសៃតស៊ូទៅជីសៃតស៊ូតើសភៅរបស់នរណាគេវ៉តស៊ូវ៉តស៊ូសភៅរបស់ខ្ញុំភីងគួសូជីភីងគួសូជីទូរស័ព្ទ iPhone សានស៊ីងសូជីសានស៊ីងសូជីទូរស័ព្ទ Samsung ឆុងទៀនឆុងទៀនបញ្ចូលថ្មឬក៏បញ្ញាថាសាកថ្មឆុងទៀនបោឆុងទៀនបោ power bank បងអត់មានជាចម្ងល់ចឹងខ្ញុំសុំបងម្នាក់ក៏អានពាក្យឡើងវិញបងសុខុននេះហៅបងអាឡេសេសុំបងអានពាក្យទី1ដល់ពាក្យទី7បងប្រាំគួយស៊ីងត្រកោអ្វីរងស៊ីងមានកិត្តិយសលៀនស៊ីងទៀនហួលេខទំនាក់ទំនងវាងលៈផ្លេចហើយហាវជាវពូជិនខានជប់យូហើយសួយតៈរបស់អ្នកណាសូជីទូរស័ព្ទរួចមកសៀសៀបងសិស្សឡាសិសៀសៀតើខ្ញុំសូមបន្តបងសេនៀងសូមបងអានលេខ1ដល់លេខ7ដែរបងពៀគួយ